ខ្ញុំមិនរងថាមិនដាក់មកស្លូតបត់ដែរប្រពន្ធស្ដេចថានឹងវាស្រួលបកកាត់យោទៅវាពងរងអញ្ចឹងមកតាំងឃើញលោកមានសម្មនេះអញ្ចឹងជូនជាចំណងដែរបងប្អូនយើងនៅក្នុងមកលោកមានសម្មនេះត្រឹមនេះពីរបត់ណាបាទអរគុណ